ទស្សនិកជនលើកឡើងព័ត៌មានពីខាងខេត្តកំពតវិញម្ដងក្នុងឱកាសសម្ពោធដោយប្រើប្រាស់នៅមជ្ឈមណ្ឌលអប់រំអាល់អាហ្វាដែលធ្វើឡើងក្រោមអធិបតីភាពរបស់អាយដាមហ៊ុនម៉ាណែតអាយដាមបានលើកឡើងពាក់ព័ន្ធទៅនឹងអ្វីដែលជាគោលនយោបាយដ៏ល្អរបស់គណបកប្រជាជនកម្ពុជាដែលមានការប្រឹងប្រែងនៅក្នុងការបង្រួបបង្រួមសាសផ្សាជាតិក៏ដូចជាធ្វើកិច្ចការងារដើម្បីបូរណភាពទឹកដីហើយនឹងប្រជាជននិងសុខសន្តិភាពនៅក្នុងប្រទេសដែលជាក់ស្ដែងរយៈពេល40ឆ្នាំកន្លងមកនេះឃើញថាមិនត្រឹមតែការជួយសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋឲ្យរស់រានមានជីវិតប៉ុណ្ណោះទេប៉ុន្តែសម្រាប់គោលនយោបាយរបស់គណបកប្រជាជនកម្ពុជាក៏បានផ្ដល់សិទ្ធិនិងឱកាសពេញលេញដល់ប្រជាពលរដ្ឋផងដែរនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅមជ្ឈមណ្ឌលអប់រំអាល់អាហ្វារបស់សមាគមប្រភពល្អកម្ពុជាស្ថិតនៅក្នុងភូមិកំពង់កណ្ដាលឃុំជុំក្រៀលស្រុកទឹកឈូខេត្តកំពតនាព្រឹកថ្ងៃទី10ខែមីនាអាយដាមហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានមានប្រសាសន៍ថារយៈពេលជាង40ឆ្នាំកន្លងមកនេះរាជរដ្ឋាភិបាលដែលបានប្រសូតចេញពីគណបកប្រជាជនកម្ពុជាដែលមានសម្ដេចនាយកហ៊ុនសែនជាប្រមុខបានខិតខំប្រឹងប្រែងអស់កម្លាំងកាយចិត្តយកអាយុជីវិតទៅប្ដូរដើម្បីទឹកដីមាតុភូមិនិងប្រជាពលរដ្ឋសម្ដេចជួយរំដោះប្រទេសពីសង្គ្រាមប្រល័យពូជសាសន៍ប៉ុលពតបានបង្រួបបង្រួមសាសន៍ផ្សារនិងឯកភាពជាតិស្វែងរកសន្តិភាពពេញបរិបូរណ៍ជូនប្រជាពលរដ្ឋសម្ដេចនាយកបានប្រឹងប្រែងអភិវឌ្ឍប្រទេសឲ្យរីកចម្រើនលើគ្រប់វិស័យផ្ដល់សិទ្ធិសេរីភាពនិងឱកាសគ្រប់បែបយ៉ាងដល់ពលរដ្ឋទូទៅដោយគ្មានការរើសអើងពណ៌សម្បុរពូជសាសន៍និងសាសនាអ្វីឡើយជាក់ស្ដែងថ្មីៗនេះសម្ដេចបានជួយសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋគ្រប់រូបម្ដងទៀតតាមរយៈការផ្ដល់វ៉ាក់សាំង COVID-19 ដោយឥតគិតថ្លៃដល់ប្រជាពលរដ្ឋចាប់ពីកុមារអាយុ3ឆ្នាំឡើងទៅមកដល់ពេលនេះការចាក់វ៉ាក់សាំងបានជាង 90% ធ្វើឲ្យកម្ពុជាអាចគ្រប់គ្រងស្ថានភាព COVID-19 បានផ្ទុយស្រឡះពីលោកប្រធានបកប្រឆាំងដែលកំពុងដេកនៅក្រៅប្រទេសដណ្ដើមតំណែងនាយករដ្ឋមន្ត្រីរិះរកគ្រប់មធ្យោបាយដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលដោយមិនគិតពីផលប្រយោជន៍ជាតិនិងប្រជាជនឡើយអាយរ៉ុមស្នើឲ្យប្រជាពលរដ្ឋបន្តគាំទ្រគណៈបកប្រជាជននិងរក្សាសន្តិភាពការរួមគ្នាការស្រឡាញ់គ្នាការជួយគ្នាកិច្ចការសំខាន់ហើយដឹកនាំរបស់សម្ដេចនាយករបស់គណៈបកប្រជាជនពី79មកគឺហ្នឹងគឺរួមគ្នាមិនរើសអើងបង្រួបបង្រួមជាតិបង្រួបបង្រួមទឹកដីឬមិនរើសអើងនេះលោកតាយើងខ្ញុំទៅប្រទេសច្រើនប្រទេសខ្លះសូម្បីនៅក្នុងអាស៊ីយើងក៏មានការចែកដាច់គ្នាដែរតែយើងអត់មានទេអពតឡើងមកគឺថាសាសនាណាក៏មិនដល់ប្រតិបត្តិឡើយយើងអត់ទៅចូលមកបើឱកាសទាំងអស់នៅក្នុងសាសនាឥស្លាមប្រជាពលរដ្ឋអត់មានការរើសអើងទីបើកច្រកទាំងអស់ការចាក់វ៉ាក់សាំងក៏ទាំងអស់ធ្វើពេទ្យក៏អត់មានរើសអើងធ្វើតាហ៊ានធ្វើមន្ត្រីរាជការអង្គការសង្គមស៊ីវិលលើកទឹកចិត្តក្នុងជួររដ្ឋាភិបាលឯដំឧស្មានហាសាននៅនៅទីនេះហើយថ្នាក់ដឹកនាំមួយចំនួនទៀតក៏មានការសិក្សាដោយសារកូនយើងបាយយើងអត់រើសអើងតែកូនយើងបាយរដ្ឋាភិបាលអត់រើសអើងប្រជាពលរដ្ឋក៏អត់រើសអើងដែរប៉ុន្តែមាននយោបាយថាចង់បង្កើតតំបន់អន្តរកម្មចង់បង្កើតភាពអនាធិបតេយ្យចង់បង្កើតការតស៊ូក្នុងរំរងរដ្ឋាភិបាលបោះឆ្នោតម្ល៉េះនេះដល់ចឹងចង់ប្រមូលប្រជាពលរដ្ឋកងកម្លាំងដាវុធឡើងបះបោរទម្លាក់ទៅចង់លេងទៅរដ្ឋបហាមហាជនសាសនាសិស្សខ្មែរមូស្លីមបានលើកឡើងថាពួកគេសប្បាយចិត្តដែលមានឋានៈដឹកនាំល្អមិនត្រឹមតែបានជួយសង្គ្រោះអាយុជីវិតប៉ុណ្ណោះទេថែមទាំងប្រួយបារម្ភពីសុខទុក្ខជីវភាពរស់នៅរបស់ពលរដ្ឋប្រចាំថ្ងៃថែមទៀតរីករដ្ឋាភិបាលគាត់អត់មានការរើសអើងប្រកាន់ពូជសាសន៍ដូចនៅប្រទេសដទៃឯងគាត់ឲ្យសិទ្ធិសេរីភាពស្មើស្មើគ្នាគាត់បានផ្ដល់វ៉ាក់សាំងសម្រាប់ប្រជាជនកម្ពុជាទូទាំងប្រទេសហើយនឹងជួយសម្រាប់អ្នកដែលមានជំងឺ Covid អាចសម្រាប់ជាបាននៅមន្ទីរពេទ្យនិងផ្ដល់ជាថវិកាសម្រាប់ជនក្រីក្រនិងនិស្សិតសូមអរគុណសម្រាប់ជនសានិយោរដ្ឋមន្ត្រីនៃប្រទេសកម្ពុជាដែលគាត់បានឲ្យសិទ្ធិមូស្លីមកម្ពុជាទាំងអស់ក្នុងការរៀនសូត្រលើគ្រប់ផ្នែកសូមអរគុណដល់សម្តេចតេជោហ៊ុនសែនដែលគាត់បានអនុញ្ញាតឲ្យជនជាតិមូស្លីមទាំងស្រីទាំងប្រុសបានអភិវឌ្ឍដោយចំណេះដឹង
nhóm hợp tổ tiếng bình thường chấm phố ai đóng thôn mà này cũng là bản áp cao này rốt quát bán thua ở phía chôn nâng cao chất nâng cổ rốt của lãnh trang có nguyên phát thêm nâng cầm này đang công phố nhóm chưa tốt chất thật quát nâng ai áp vật vật tế ở miền tiếp bị chấm ra nâng rung rương to đồng một Dùng tam rồi bài cá, ca xâm phốt đã ôi pra chi phơi cá nơi mà chạm bằng đồn ọc rùm Al-Afa Nìa bê ní cư miên ạc kia mùi khăn ông bí chốn nâng xâm mật tập hòl xanh tiết xa rộp chia thạm vi cá Châm nôn chiêng mùi liên bằng phí xanh đà la Amrịch